បងខ្ញុំពិចារណាគំនិតនេះតែងតែដាស់ស្មារតីខ្ញុំជានិច្ចដើម្បីឲ្យខ្ញុំទទួលបានជោគជ័យក្នុងអាជីពការងារនិងអាជីវកម្មគឺចាំបាច់ណាស់ដែលខ្ញុំត្រូវតែមើលឲ្យឃើញបញ្ហាមកខ្ញុំមើលមិនឃើញបញ្ហានោះខ្ញុំនឹងមានបញ្ហាមិនខានឡើយបញ្ហានេះឯងជាដើមហេតុនាំឲ្យយើងបរាជ័យខ្ញុំសូមចែករំលែកថាយើងត្រូវព្យាយាមមើលឲ្យឃើញជានៅអ្វីដែលជាបញ្ហានិងដោះស្រាយបញ្ហាឲ្យបានភ្លាមៗយើងកុំរង់ចាំរហូតដល់បញ្ហានោះកើតជាគំនរពន់ភ្នំសូមចាំថាគុណវិបត្តិនិងកំហុសគឺជាធាតុផ្សំដើម្បីឲ្យមានភាពល្អប្រសើរឡើងហើយបើគ្មានវាទេយើងនឹងរស់នៅដោយមិនដឹងថាអ្វីដែលជាភាពល្អប្រសើរហើយយើងក៏ត្រូវតែយល់ដែរថាអ្នកណាម្នាក់ដែលមិនធ្លាប់បរាជ័យនោះនៅពីក្រោយខ្នងបុគ្គលជោគជ័យសុទ្ធតែមានរឿងបរាជ័យគ្រប់គ្នាទាំងអស់ចាស់ស្ដាយក្នុងការងារនិងការរកស៊ីប្រចាំថ្ងៃរបស់ខ្ញុំគឺមានបញ្ហាច្រើនដែលខ្ញុំត្រូវជៀសផុតហើយនឹងត្រូវប្រឈមទៅនឹងបញ្ហាទាំងនោះដូច្នេះខ្ញុំអាចប្រឈមនឹងបញ្ហាទាំងនោះបានចាំបាច់ណាស់ដែលខ្ញុំត្រូវស្គាល់ច្បាស់និងសម្លឹងឲ្យឃើញបញ្ហាឲ្យបានគ្រប់ជ្រុងជ្រោយបើយកខ្ញុំដោះស្រាយបញ្ហានោះទាន់បានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពកុំព្យាយាមគេចចេញពីបញ្ហាព្រោះអ្នកដឹកនាំជោគជ័យភាគច្រើនគេមិនគេចវេះពីបញ្ហាឡើយដូច្នេះយើងត្រូវមើលឲ្យឃើញបញ្ហានិងត្រូវព្យាយាមដោះស្រាយឲ្យបានលឿនបំផុតបើអ្នករត់គេចពីបញ្ហានោះបញ្ហានឹងរត់តាមអ្នកជាក់ជាមិនខានប៉ុន្តែបើអ្នកដោះស្រាយបញ្ហានោះនឹងរត់ចេញពីអ្នកមិនខានឡើយខ្ញុំឧទាហរណ៍រឿងតូចមួយនឹងងាយយល់ខ្ញុំសូមឲ្យអ្នកអនាម័យជួយបោសសម្អាតជូតឲ្យបានស្អាតនឹងរៀបចំឲ្យស្រួលបួលមានសណ្ដាប់ធ្នាប់ល្អបន្តិចក្រោយមកគាត់ក៏ប្រាប់ថារួចរាល់ហើយលោកប្រធានបញ្ជូនដើរមើលបានខ្ញុំដើរទៅមើលទៅក៏ឃើញសបុកពីងពីងនៅពីដានខ្ញុំក៏សួរគាត់ថាចុះពីងពីងនៅលើនោះទុកធ្វើអ្វីនៅខាងមុខសាលាខ្ញុំឃើញក្រហូងមួយទៀតខ្ញុំក៏សួរគាត់ទៀតថាតើក្រហូងនោះទុកធ្វើអ្វីខ្ញុំដើរទៅមុខទៀតក៏ឃើញមើលឈើមួយស្មើកំពស់ក្មេងខ្ញុំក៏សួរគាត់ទៀតថាតើមើលឈើនោះទុកធ្វើអ្វីអកាដែលខ្ញុំសួរគាត់បែបនេះគឺខ្ញុំចង់បង្ហាញគាត់ថាបើមិនចេះមើលឲ្យឃើញបញ្ហានោះទេនោះបញ្ហានឹងកើតឡើងមានចំពោះយើងចាក់ជាមិនខានបាទអបរាជ័យភិកច្រើនគឺជាកត្តាបង្អាក់មិនឲ្យយើងខ្លាចជា
នោះដែរជោគជ័យបានគឺដោយសារតែយើងមើលមិនឃើញបញ្ហាតែប៉ុណ្ណោះឬមួយទៀតគឺគេហៅថាយើងមិនចេះដោះស្រាយបញ្ហានិងយើងមិនស្គាល់ថាបញ្ហានោះជាអ្វីដូច្នេះសូមមើលឲ្យឃើញបញ្ហាបើមើលមិនឃើញបញ្ហានោះអ្នកនឹងមានបញ្ហាជាក់ជាមិនខាន។